មិនចង់ខាត់លុយសូមកុំទិញឡានដែលមាន5ចំណុចនេះប្រភពរថយន្តមួយទឹកចូលក្នុងទីផ្សារកម្ពុជាគឺមកពីការដេញថ្លៃនៅលើទីផ្សារបរទេសហើយតម្លៃរបស់ពួកវាគឺមានការប្រែប្រួលអាស្រ័យទៅលើគុណភាពនៃរថយន្តវិធីសាស្ត្រក្នុងការកំណត់គុណភាពរថយន្តទាំងនោះត្រូវបានបែងចែកពីកម្រិត A ដល់ E ដែលកម្រិត A គឺជាឡានដែលមានការខូចខាតតិចតួចខណៈដែលកម្រិត E គឺជាឡានដែលរងផលប៉ះពាល់ខ្លាំងដូចជាធ្លាប់ជួបអបតវហេតុនានារថយន្តមួយចំនួនទៀតអាចនឹងធ្លាក់ក្រោមកម្រិត E ដែលជារថយន្តមិនមានគ្រឿងបង្គុំគ្រប់គ្រាន់ឬអាចថាឡានខ្វះគ្រឿងការស្រាវជ្រាវមួយរកឃើញថាបច្ចុប្បន្នក្នុងទីផ្សារកម្ពុជាសម្បូរអ្នកប្រើប្រាស់រថយន្តកម្រិត E និងក្រោមនេះព្រោះរថយន្តទាំងនោះមានតម្លៃទាបនិងមានបរិមាណច្រើនខាងក្រោមនេះគឺជាចំណុចទាំង5ដែលអ្នកត្រូវដឹងមុនពេលទិញរថយន្តឲ្យបានគុណភាពនិងតម្លៃស្តង់ដារ 1. ឡានដែលមានកុងទ័រគីឡូម៉ែត្រតិចពេកសារ៉េកុងទ័រឲ្យឃើញគីឡូម៉ែត្រធ្លាប់ប្រើប្រាស់រួចឲ្យនៅតិចគឺជារឿងដែលអ្នកលក់មួយចំនួនកំពុងធ្វើទង្វើនេះត្រូវបានចាប់ចូលជាការល្មើសច្បាប់សម្រាប់ប្រទេសមួយចំនួននិងសហរដ្ឋអាមេរិកការប្រើប្រាស់រថយន្តថ្មីនិងរថយន្តមួយទឹកពិតជាមានភាពខុសគ្នាខ្លាំងណាស់ជាពិសេសរថយន្តដែលធ្លាប់ប្រើប្រាស់លើសពី 60000 ម៉ាយឬជាង 90000 គីឡូម៉ែត្រខណៈដែលផ្នែកខ្លះនៃរថយន្តមានសភាពចាស់និងតម្រូវឲ្យផ្លាស់ប្ដូរខណៈការផ្លាស់ប្ដូរគ្រឿងមិនមានគុណភាពឬការធានាត្រឹមត្រូវអាចធ្វើឲ្យអ្នកចំណាយលុយកាន់តែច្រើនក្នុងការជួសជុល 2. ឡានធ្លាប់លិចទឹកការប្រែប្រួលកត្តាធម្មជាតិជារៀងរាល់ឆ្នាំជាពិសេសសហរដ្ឋអាមេរិកដែលតែងតែមានព្យុះត្រូពិកក្នុងរដ្ឋតិចសាសនិងរដ្ឋ Florida បានជះឥទ្ធិពលឲ្យរថយន្តប្រមាណ 20% នៃទីផ្សាររថយន្តអាមេរិកត្រូវលិចទឹកខណៈដែលរថយន្តទាំងនោះមួយចំនួនត្រូវរកឃើញថាបាននាំចូលទីផ្សារកម្ពុជារថយន្តដែលធ្លាប់លិចទឹកគឺងាយនឹងឡើងច្រេះប្រព័ន្ធភ្លើងដំណើរការមិនប្រក្រតីហើយមុខងារសុវត្ថិភាពនានាដូចជាពងសុវត្ថិភាពនិងប្រព័ន្ធហ្វ្រាំងដំណើរការមិនសមស្របតាមស្តង់ដារបច្ចេកទេស 3. ឡានធ្លាប់ស្ងោរថ្នាំឡានស្ងោរថ្នាំគឺជាពាក្យសម្រាប់កំណត់រថយន្តដែលធ្លាប់បាញ់ថ្នាំថ្មីឡើងវិញទាំងស្រុងគឺជាប្រភេទស្ថិតនៅស្តង់ដារកម្រិត D និង E ដែលធ្លាប់ជួបការប៉ះទង្គិចខូចខាតច្រើនកន្លែង 4. រថយន្តគ្មានលេខ VIN រថយន្តចេញពីរោងចក្រទាំងអស់គឺត្រូវមានលេខសម្គាល់17ខ្ទង់ប្រសិនរថយន្តមិនមានលេខ VIN ឬលេខនោះមិនមានដូចបង្ហាញក្នុងលិខិតនាំចូលនោះបញ្ជាក់ថារថយន្តមានបញ្ហាអាចជារថយន្តដែលគេលួចមកលក់ 5. អ្នកលក់មិនព្រមឲ្យអ្នកទិញបើកសាកល្បងបញ្ហាជាច្រើនជាពិសេសប្រអប់លេខម៉ាស៊ីនបូមនិងចង្កូតអាចងាយនឹងរកឃើញនៅពេលបើកសាកល្បងប្រសិនអ្នកលក់មិនព្រមឲ្យអ្នកបើកសាកល្បងចំពោះរថយន្តមួយទឹកនោះគឺមានន័យថាឡានមានបញ្ហាអ្វីមួយហើយបើសិនជាអ្នកទិញរថយន្តនោះអាចធ្វើឲ្យអ្នកចំណាយថវិកាយ៉ាងច្រើនក្នុងការជួសជុល